យប់មិញយកសពឃើញបានញ៉ាំមាន់អ្នកគ្នាអូយព្រឹកឡើងឃ្លានទៅជិះម៉ូតូលាក់លាក់ទៅញ៉ាំមាន់នៅ KFC ហ្មងអ្នកគ្នាអូយខ្ញុំទៅពីអ្នកបងស្រីនិងក្មួយស្រីអ្នកគ្នាមុនយើងត្រូវថត selfie មួយសិនអ្នកគ្នាបានញ៉ាំឆ្ងាញ់អ្នកគ្នាអូយខ្ជិលមែនតើឥឡូវម្ហូបយើងមកដល់អ្នកគ្នាអានេះ set ទី1អ្នកគ្នាដើម្បីយើងយើងស្រៀងសន្សំសំចៃអ្នកគ្នាយើងញ៉ាំតែ2 set ទេអ្នកគ្នាតែគ្នាឡើង3អ្នកគ្នារាប់ទាំងស្រីហ្វាងទេអ្នកគ្នាអូយទូចហ្នឹងគេក៏ញ៉ាំដែរអ្នកគ្នាអូយរៀងរដាក់រដប់បន្តិចអ្នកគ្នាមិនតែបាយនៅ KFC ឆ្ងាញ់ខ្ញុំអាហ្នឹងនិយាយការពិតមកអ្នកគ្នាវគ្គនេះទៅវគ្គនេះក៏ឲ្យបត់តិនមួយអ្នកគ្នាដំបូងស្មានសភៅដល់ពេលស្រីហ្វាងថាយកធ្វើអីនេះយកទៅបិទមុខអាហ្នឹងអ្នកគ្នាអូយវាទៅវាសួរម៉ែវាបើលក្ខណៈចង់ដឹងថាខ្ញុំនិយាយពិតមិនពិតអីអញ្ចឹងអ្នកគ្នាអូយទៅកូនគេស្រឡាញ់ម៉ែអ្នកគ្នាឥឡូវយើងមានជាការភ្លក់មករសជាតិរសជាតិញ៉ាំឆ្ងាញ់ធម្មតាអ្នកគ្នាអត់ទេខ្ញុំមកខ្ញុំញ៉ាំអាដប់បដោអាហ្នឹងមិនឆ្ងាញ់អានេះរសជាតិធម្មតាអ្នកគ្នាប៉ុន្តែធម្មតាគេឆ្ងាញ់ដែរអញ្ចឹងអ្នកគ្នាដល់ពេលញ៉ាំអ្នកគ្នាភ្លេចតុកតុកជ្រលក់អញ្ចឹងបានដូចខ្វះជាតិអ្វីមួយយ៉ាងហ្នឹងអូយឥឡូវយើងចាប់ដើមតបហើយអ្នកគ្នាដាក់មាន់ជាមួយទឹកម្ទេសអ្នកគឺញ៉ាំហើយកុំភ្លេចគោកាមនេះញ៉ាំទៅគឺថាចូលគ្នាយកមែនតើមកអត់មាននិយាយលេងអ្នកគ្នាអូយខ្មែរខ្មែរមិនតែចូលចិត្តលក្ខណៈញ៉ាំផ្លូវមាន់ផ្លូវអីអូយអត់យល់ដូចបរទេសអ្នកគ្នាតែកុំមើលមុខអសាអ្នកគ្នាអត់មានបរទេសអីចេញអ្នកគ្នាឥឡូវយើងផឹកប៉េបស៊ីច្រឡំកូកាវ៉ាញ៉ាំបិទផ្នែកស្អស់ដែរអ្នកគ្នាអូយលឿនមែនតើឥឡូវទូបអាយយើងម្ដងគេដប់ដោខ្ញុំដឹងខ្ញុំដឹងថាខ្ញុំនិយាយឈ្មោះគេត្រូវអត់ទេតែសំខាន់ហ្នឹងវាឆ្ងាញ់អ្នកគ្នាអូយគេដាក់សាច់មាន់គ្រប់ burger យើងញ៉ាំយកហ្មងអ្នកគ្នាតែប៉ុន្តែសថវិកាយើងមិនគ្រប់គ្រាន់អញ្ចឹងមានតែទិញមួយពុះជាភីសអ្នកគ្នាវ៉ាអូយទៅអសរៀងអសមិនចៃដែរអញ្ចឹងណាឥឡូវយើងមកភ្លក់ហ្មងអ្នកគ្នាអូយខ្ញុំនិយាយទៅគឺថាឆ្ងាញ់ចောက်ដឹងនិយាយអីបរិយាយក្រៅពីពាក្យថាឆ្ងាញ់អ្នកគ្នាយើងដាក់អមន់ជាមួយកូកាគឺថាអូយចូលគ្នាមែនតែនវ៉ា